តាមរយៈការសម្ភាសន៍ពីអ្នករត់ប្រភេទម៉ូតូកង់3ខ្មែរនិងអ្នករត់ប្រភេទម៉ូតូកង់ Bandia ឃើញថាអ្នករត់ប្រភេទម៉ូតូកង់3ខ្មែរបានធ្លាក់ចុះនៅចំនួនអតិថិជនជាហេតុធ្វើឲ្យចំនួនរបស់គាត់ថយចុះជាង2ដងទៅ3ដងក្នុងមួយថ្ងៃមួយថ្ងៃលោកសឹមសម្បត្តិបានប្រកបរបររត់ប្រភេទម៉ូតូកង់3ខ្មែរប្រមាណជា10ឆ្នាំមកហើយពីមុនលោកអាចរកចំណូលបានប្រមាណជា40,000រៀលក្នុងមួយថ្ងៃតែបច្ចុប្បន្នលោកអាចរកចំណូលពីការរត់ម៉ូតូកង់3នេះបានប្រមាណជា10,000រៀលក្នុងមួយថ្ងៃបន្ទាប់ពីមានវត្តមានប្រភេទម៉ូតូកង់ Bandia ដែលប្រើកាសចំនួនសាំងតុកតុកប្រភេទហ្នឹងវាអាចប៉ះពាល់ដល់តុកតុកប្រភេទរបស់ខ្មែរយើងអញ្ចឹងវានិយាយរួមថាធ្វើឲ្យតុកតុកខ្មែររបស់យើងនឹងនិយាយរួមថារមិនបានហ្មងព្រោះអាតុកតុកនេះនោះវាមានតម្លៃថោកហើយតុកតុកខ្មែរយើងពេលដែលយើងជីទៅវាតម្លៃវាត្រូវតែខ្ពស់ជាងតុកតុកនេះនោះបានយើងអាចរត់បានអានេះនិយាយរួមដោយសារថាតុកតុករបស់នេះនោះវាប្រើកាសអញ្ចឹងវាអស់តម្លៃវាតិចហើយបើរបស់ខ្មែរយើងប្រើសាំងអញ្ចឹងវាអាចនឹងថាប្រើថវិកាច្រើនជាងកាលពីមុនខ្ញុំរកបានពី30,000ទៅ40,000ប៉ុន្តែឥឡូវបានតែ2ដុល្លារទៅ3ដុល្លារហ្នឹងអស់បាទហ្នឹងប៉ះពាល់ដល់សពបែបយ៉ាងទាំងអស់ហ្នឹងតាំងពីអ្នកទិញតុកតុកអ្នករត់តុកតុកអ្នកផលិតតុកតុកទាំងអស់លោកបានបន្ថែមថាដោយការរត់ម៉ូតូកង់3បានចំណូលតិចលោកបានឆ្លៀតពេលទៅធ្វើការសំណង់បន្ថែមទៀតដើម្បីរកចំណូលបន្ថែមឲ្យកូនកូនរបស់លោក2នាក់ទៅសាលារៀនស្របពេលដែលប្រពន្ធរបស់លោកធ្វើការរោងចក្រនិយាយរួមដូចជាខ្ញុំអញ្ចឹងវាអត់មានជំនាញអ្វីអញ្ចឹងមានតែរត់តុកតុកក្រៅពីរត់តុកតុកគឺខ្ញុំទៅធ្វើសំណង់ធ្វើអីអញ្ចឹងទៅព្រោះឲ្យយើងអត់យើងរៀនក៏វាមិនបានច្រើនអីប្រមាណដែលតាំងយើងអាចចាប់ការងារណាមួយដែលមានប្រាក់ខែកើតចំណែកអ្នករត់ប្រភេទម៉ូតូកង់3ខ្មែរមួយទៀតក៏បានត្អូញត្អែរពីការថយចុះនៃចំនួនរបស់លោកពីការរត់ម៉ូតូកង់3ដែរគឺលោកសេងសុខុនពីមុនយើងអាចថាសល់បានតិចតួចដែរណាដូចថាមួយថ្ងៃយើងរកបានតែ3ទៅ40,000អញ្ចឹងយើងកាត់ទៅលើមហូបថឹម10,000អីចឹងណាបងយើងផាត់សាំង10,000ទៀតទៅយើងអាចនៅសល់20,000ឯដែរក្នុងមួយថ្ងៃណាប៉ុន្តែដល់ពេលឥឡូវនេះរយៈពេលអាកង់3របស់ថៃគាត់វាយលុកមកបងឥឡូវបាយលុកមកយើងរត់បានបាទរត់បានហើយមួយទៀតអ្នកដែលរត់កង់3ភាគច្រើនគេត្អូញមិនថាកង់3មិនថាម៉ូតូឌុបគ្នាត្អូញត្អូញហ្នឹងថាពីមុនរកំរៃបានខ្លះខ្លះគាត់សល់អញ្ចឹងណាបងទឹកភ្លើងអីចឹងមហូបមហាដល់ពេលឥឡូវរអត់ទេដូចខ្ញុំអីចឹងជួនណាមួយថ្ងៃរអត់បាន10,000ណាបើអាចរកបាន3ទៅ40,000ដែរមិនថាទៅថ្ងៃណានេះអត់បានមកក្នុងនោះលោកចំអាតដែលពីមុនប្រកបម៉ូតូរត់ដុបតាំងពីឆ្នាំ1993មកលោកថាបានទិញប្រភេទម៉ូតូកង់3ឥណ្ឌាប្រមាណជា8ខែហើយដោយគិតថាការរត់ម៉ូតូកង់3មានភាពងាយស្រួលស្របពេលដែលលោកមានវ័យចំណាស់ខ្ញុំកាលហ្នឹងរត់ម៉ូតូដុបប៉ុណ្ណោះវាចុកជើងវិញអស់កម្លាំងវិញទិញអានេះម្ដងទៅដល់ទិញអានេះវារលុយបានខាងបើដែរមកថ្ងៃជាមកខ្ញុំជា50,000អញ្ចឹងស៊ីចាយហើយចាក់សាំងហើយអីហើយ50,000មកខ្ញុំយើងវាយថ្ងៃណាដែរអត់ទៅក៏វាអត់ទៅអាហ្នឹងយើងថាវាយថ្ងៃណាបាននោះក៏ជាង100,000អញ្ចឹងណាអាហ្នឹងវាអញ្ចឹងប៉ុន្តែយើងវាយឆ្មើថា50,000 10,000អញ្ចឹងក្នុងមួយថ្ងៃបាទកាហុនតូដុបក៏ខ្ញុំបានប៉ុណ្្នឹងដែរប៉ុន្តែនៅឃើញថាវាចាស់ហើយតែញ៉ានេះវាស្រួលបន្តិចបាទហ្នឹងហើយរណុកអរកន្លែងចុកជើងចុកដៃអីយើងអង្គុយបានដេកបានអញ្ចឹងណាហើយវាស្រួលអញ្ចឹងលោកបានសង្កេតឃើញថាមានអតិថិជនជាច្រើនចាប់អារម្មណ៍មកជិះប្រភេទកង់3ឥណ្ឌាព្រោះមានតម្លៃទាបជាងការជិះប្រភេទម៉ូតូកង់3ខ្មែរលោកបានបញ្ជាក់ថាតម្លៃខុសគ្នានេះដោយសារតែប្រភេទម៉ូតូកង់3ប្រើកាសស្របពេលដែលប្រភេទម៉ូតូកង់ខ្មែរប្រើសាំងបាទតម្លៃវាធូរជាងខ្ញុំយកធូរជាងអានោះខ្ញុំអត់រត់គីឡូទេប៉ិនខ្ញុំយកធូរជាងអានោះអឺអូម៉ាថាចោមចៅ15,000អីខ្ញុំទៅកើតណាអានេះវាប្រើកែបាទម៉ូតូកង់3ដូចគ្នាណាថាមួយកែច្នៃដោយនៅស្រុកខ្មែរយើងមួយទៀតគឺនាំចូលពីប្រទេសឥណ្ឌាដែលសេរីក្រោយនេះគឺប្រើហ្គាសអញ្ចឹងហ្គាសហ្នឹងគឺក្នុងតម្លៃថោកជាងសាំង
chong mình chong cứ khang ghé nó còn lo chia ngay và bản thân chỉ miên môi đôi khía rằng rồi ngay thời chi đọc môi chẳng cứ thời khang thì nó còn chân đánh chèn chiêng và còn đập nẹ nẹ rồi xì từng pi nó cứ mũi ôi tai mũi tiết đôi chia mình ôi tai thì khang tục tục khang bòn đi lưng lưng nó còn thay còn rồi bàn đáy mà phèm mũi mơn được ngay cứ còn vậy tới đời nhiều nhầm và chẳng mình thay mũi bỏ đôi khía bàn tay nhưng từ tu អត់តែតជនទទួលម៉ួយនោះខុសគ្នាអញ្ចឹងមុខរបរអីក៏អត់ពុតប្រកាសថានៅវាថាថេដែរពីព្រោះថានៅពេលដែលមានមុខរបរមួយទៀតកើតឡើងដោយពីឆ្នាំ8ជាងខ្ញុំធ្លាប់លឺធ្លាប់លឺយើងជួបក៏ថាកងឌុបសក្លោកងឌុបសក្លោណាហើយចាស់ចាស់ក៏ថាតែនិយាយថាតិចតិចនឹងបាត់ឯកងឌុបសក្លោនោះរមរបាត់អត់មានជាបាទវាវាកើតឡើងនឹងម៉ូតូឌុបអញ្ចឹងទៅកងឌុបនៅវាបាត់អញ្ចឹងទៅឥឡូវនឹងមានមុខរបរថ្មី ក្នុងនោះគឺថាគណៈបកប្រជាជនកម្ពុជានៅតែនាំមុខមើលលើបណ្ដាគណៈបកផ្សេងទៀតក្នុងការប្រគួតប្រជែងបោះឆ្នោតបាទតំណាងប្រសិទ្ធភាពនៅក្នុងនោះជាលទ្ធផលបណ្ដោះអាសន្នជ្រើសតាំងសមាជិកប្រសិទ្ធភានីតិការទី4បាទថ្ងៃអាទិត្យទី23ខែកុម្ភៈឆ្នាំ2018ដែលកន្លងទៅថ្មីៗនេះគឺត្រូវបានដោះបោះឆ្នោតរួចរាល់ហើយហើយខ្ញុំសូមសរុបជូនតែម្ដងតាមលទ្ធផលបណ្ដោះអាសន្នដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបាទចេញម
្ពុជានឹងបាន11202បាទហើយគណៈបកយុវជនកម្ពុជាបាន3ហើយគណៈបករួបរួមជាតិបានចំនួន182គណៈបកហ្វុនស៊ុនពេជ្របានចំនួន276នៅក្នុងនោះគណៈកម្មការជាតិរៀបចំការបោះឆ្នោតបានចេញសេចក្តីសម្រេចស្តីអំពីការប្រកាសលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិភាពនិតិកាលទី4បាទកាលពីថ្ងៃអាទិត្យទី25ខែកុម្ភៈឆ្នាំ2018កន្លងទៅថ្មីៗនេះដោយថាគណៈកម្មការជាតិរៀបចំការបោះឆ្នោតបានឃើញនៅរដ្ឋធម្មនុញ្ញនៃប្រជាធិបតេយ្យកម្ពុជាបាទមានព្រះរាជក្រមក៏ដូចជាព្រះរាជក្រឹត្យដែលពាក់ព័ន្ធបាទនៅក្នុងនោះគឺថាបានសម្រេចប្រកាសមួយប្រកាសលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិភាពនីតិកាលទី4នៅថ្ងៃអាទិត្យទី25ខែកុម្ភៈឆ្នាំ2018ដែលមានលទ្ធផលដូចមានក្នុងតារាងលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតតាមមណ្ឌលភូមិភាគទាំង8ភ្ជាប់មកជាមួយប្រការ2លទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតដូចមានចែងក្នុងប្រការ1ដែលមានសពលភាពចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅប្រការ3គ្រប់គណៈបកនយោបាយដែលបានឈរឈ្មោះបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិភាពនីតិកាលទី4ក្នុងភូមិភាគអាចប្តឹងតវ៉ាអំពីលទ្ធផលមួយផ្នែកឬក៏លទ្ធផលទាំងអស់នៃការបោះឆ្នោតដូចមានចែងក្នុងប្រការ1និងប្រការ2ខាងលើទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬទៅក្រុមប្រឹក្សាធម្មនុញ្ញដោយអនុលោមតាមច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិភាពនិងមាត្រា131នៃច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្របាទប្រការ4អគ្គលេខាធិការដ្ឋានកោជបត្រូវផ្សព្វផ្សាយបានលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិភាពនីតិកាលទី4ជាសាធារណៈបាទឲ្យបានទូលំទូលាយនិងមានប្រសិទ្ធភាពបាទនេះគឺជាសេចក្តីជូនដំណឹងរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតតាក់ទងទៅនឹងលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិភាពនីតិកាលទី4កាលពីថ្ងៃអាទិត្យទី25ខែកុម្ភៈឆ្នាំ2018កន្លងទៅនេះបាទបាទអគុណបាទទស្សនជនយើងងាកមកចាប់អារម្មណ៍រឿងមួយទៀតគឺក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានស្នើសុំឲ្យរដ្ឋាភិបាលប្រទេសអូស្ត្រាលីបាទធ្វើយ៉ាងណាគឺធានាកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចនាយកហ៊ុនសែននៅក្នុងឱកាសដែលសម្ដេចអញ្ជើញទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ាននៅក្នុងប្រទេសអូស្ត្រាលីនាខែមិនិនាខាងមុខនោះបាទ
ដែលនៅក្នុងនោះឯកឧត្តមជុំសន្តិរីអ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាបានបញ្ជាក់ថានយោបាយការបរទេសកម្ពុជាគឺប្រកាន់ជំហរកិច្ចសហប្រតិបត្តិការជាមួយនឹងបណ្ដាប្រទេសទាំងអស់នៅលើពិភពលោករាប់ទាំងសហភាពអឺរ៉ុបផងដែរឈលលើមូលដ្ឋានគោរពគ្នាទៅវិញទៅមកដែលមានផលប្រយោជន៍ទៅវិញទៅមកគោរពឯករាជ្យអធិបតេយ្យភាពមិនជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងទៅវិញទៅមកនេះគឺជាគោលការណ៍គ្រឹះនៃនយោបាយការបរទេសកម្ពុជាឯកឧត្តមអ្នកនាំពាក្យបានបញ្ជាក់ទៀតថាកម្ពុជានៅតែបន្តកិច្ចសហប្រតិបត្តិការលើវិស័យនឹងការទូតជាមួយនឹងសហភាពអឺរ៉ុបហើយសង្ឃឹមថាសហភាពអឺរ៉ុបក៏នឹងធ្វើដូចគ្នានេះដែរឯកឧត្តមបញ្ជាក់ថានៅក្នុងសេចក្តីសម្រេចរបស់កិច្ចប្រជុំក្រុមប្រឹក្សាសហភាពអឺរ៉ុបគឺអត់និយាយពីការបិទទីផ្សារនាំចូលទំនិញពីកម្ពុជាចូលទៅកាន់ទីផ្សារសហភាពអឺរ៉ុបទេហើយរហូតមកដល់ពេលនេះសហភាពអឺរ៉ុបនៅមិនទាន់មានសេចក្តីសម្រេចណាមួយបិទទីផ្សារកម្ពុជាចូលសហភាពអឺរ៉ុបនោះដែរតកតងទៅនឹងការតវ៉ាប្រឆាំងមានវត្តមានសម្ដេចតេជោនៅពេលដែលបំពេញទស្សនកិច្ចនៅក្រៅប្រទេសនោះឯកឧត្តមជុំសន្តិរីអ្នកនាំពាក្យក្រសួងការបរទេសបានបញ្ជាក់ថាចំពោះបញ្ហានេះក្រសួងការបរទេសបានចាត់ទុកជាសកម្មភាពមួយធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់កិត្តិយសនិងភាពថ្លៃថ្នូរទាំងមូលរបស់ថ្នាក់ដឹកនាំកម្ពុជាក្រសួងការបរទេសសូមធ្វើការថ្កោលទោសចំពោះករណីនេះនៅពេលដែលក្រសួងការបរទេសកម្ពុជាបានកំពុងធ្វើការសម្របសម្រួលតាមផ្លូវការទូតជាមួយនឹងរដ្ឋាភិបាលអូស្ត្រាលីដើម្បីធានាឲ្យបាននូវការគោរពចំពោះសេចក្តីថ្លៃថ្នូរកិត្តិយសរបស់ថ្នាក់ដឹកនាំកម្ពុជាជាពិសេសនៅពេលដែលសម្ដេចតេជោនាយករដ្ឋមន្ត្រីអញ្ជើញចូលរួមប្រជុំនៅក្នុងកិច្ចប្រជុំកំពូលពិសេសអាស៊ានអូស្ត្រាលីនៅក្នុងទីក្រុងស៊ីដនីនៅខែមីនាឆ្នាំ2018ខាងមុខតាមការអញ្ជើញជាផ្លូវការរបស់នាយករដ្ឋមន្ត្រីប្រទេសអូស្ត្រាលីបាទអរគុណទស្សនិកជនយើងទៅចាប់អារម្មណ៍ព័ត៌មានមួយផ្សេងទៀតតកតងទៅនឹងការលើកឡើងរបស់ឯកឧត្តមសុកផលថាជនអន្តោប្រវេសន៍ដែលកំពុងតែកាន់កាប់នៅលិខិតស្នាមដែលមិនប្រកដីនោះរហូតទៅដល់ជាង 20,000 គ្រួសារដែលកំពុងតែរស់នៅក្នុងកម្ពុជាជនបរទេសបែបអន្តោប្រវេសន៍កំពុងតែកាន់កាប់ប្រើប្រាស់ឯកសាររដ្ឋបាលកម្ពុជាមិនប្រកដីបាទរហូតទៅដល់ជាង 20,000 គ្រួសារបាទនៅក្នុងនោះគឺថាមានសញ្ជាតិ5បាទសញ្ជាតិ5ទៅលើ7ប្រទេសបាទទៅលើសន្ទុះទៅលើ7ប្រភេទឯកសារការថ្លែងបែបនេះគឺនៅក្នុងពិធីបាល់សន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2017ទៅលើទិសដៅបន្តបាទក្រោមអធិបតីភាពអាដាមសុកផលដែលជាអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍នៅទីស្តីការក្រសួងមហាផ្ទៃអង្គសន្និបាតនេះក៏បានចូលរួមពីអគ្គនាយករងបាទប្រធាននាយកដ្ឋានបាទស្នងការនគរបាលខេត្តទទួលបន្ទុកការងារអន្តោប្រវេសន៍និងមន្ត្រីដែលពាក់ព័ន្ធជាច្រើនរូបទៀតផងដែរនាយឯកឧត្តមសេនីយ៍សន្តិបណ្ឌិតសុកផលក៏បានឲ្យដឹងផងដែរថានៅឆ្នាំ2017នេះគឺថាអគ្គនាយកដ្ឋានបានខាត់ខ្លួននិងបណ្ដឹងចេញជនបរទេសបាទដោយខុសច្បាប់បាទជាច្រើនអ្នករហូតដល់15,885អ្នកដែលមានសញ្ជាតិនោះរហូតដល់47សញ្ជាតិបាទក្នុងនោះគឺថាជនវៀតណាមមានចំនួន917នាក់ជនជាតិចិនមាន598នាក់និងនីសេរីយ៉ានោះមានចំនួន150នាក់ឥណ្ឌាមានចំនួន31នាក់តៃវ៉ាន់មានចំនួន31នាក់ដូចណាត់គ្នាអញ្ចឹងណាឥណ្ឌា31តៃវ៉ាន់31នាក់ដែរបាទកូរ៉េខាងត្បូងគឺថាមាន15នាក់អង់គ្លេសមាន14នាក់អាមេរិកមានចំនួន13នាក់ហ្វីលីពីនមានចំនួន12នាក់បតាមប្រសាសន៍របស់អៃដមបានឲ្យដឹងថាដោយអនុវត្តទៅតាមអនុសរណៈរវាងរាជរដ្ឋាភិបាលកម្ពុជានិងរាជរដ្ឋាភិបាលអាមេរិកស្តីពីការធ្វើមាតុភូមិនិវត្តរបស់ពលករខ្មែរពីសហរដ្ឋអាមេរិកក្នុងឆ្នាំ2017គឺថាបានទទួលពលរដ្ឋខ្មែរធ្វើមាតុភូមិនិវត្តចំនួន4លើកបាទនៅក្នុងនោះគឺថាមានមនុស្សចំនួន28នាក់ហើយយោងតាមរបាយការណ៍របស់អគ្គនាយកដ្ឋានអន្តោប្រវេសន៍ហ្នឹងក៏បានឲ្យដឹងផងដែរថាទស្សនិកជនគឺថាជនបរទេសអន្តោប្រវេសន៍សរុបរហូតដល់46,776គ្រួសារមនុស្សដែលមានចំនួនរហូតទៅដល់រាប់ម៉ឺននាក់បាទជាង100,000នាក់ក្នុងនោះគឺថាស្ត្រីដែលមានចំនួន89,728នាក់កំពុងស្នាក់នៅក្នុងប្រទេសកម្ពុជា
ក្នុងនោះជនបរទេសបែបបន្តោប្រវេសន៍ដែលកាន់ការប្រើប្រាស់ឯកសាររដ្ឋបាលកម្ពុជាមិនប្រក្រតីមានចំនួនបាទ 2,218 គ្រួសារទៅលើមានសញ្ជាតិរហូតដល់5សញ្ជាតិទៅលើប្រភេទឯកសារហ្នឹងគឺថា7ប្រភេទឯកសារហើយសិភៅស្នាក់នៅមានចំនួន1000បាទសំទោស 18,580 ក្បាលសិភៅគ្រួសារមានចំនួន 2,177 ក្បាលសម្បត្តិកំណើតហ្នឹងគឺថាមានចំនួន 11,336 ច្បាប់សម្បត្តិអភិភិយាមានចំនួន241ក្បាលអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរបាទមានចំនួន 6,722 ក្បាលលិខិតឆ្លងដែននៃប្រជាជនកម្ពុជាមានចំនួន632ក្បាលនិងប័ណ្ណសម្គាល់កម្មសិទ្ធិអចលនវត្ថុមានចំនួន41ប័ណ្ណបាទអញ្ចឹងគឺរបាយការណ៍នេះល្អិតអន់ណាស់ធ្វើបិទតែមានឯកសារមែនគឺជាឯកសារមិនប្រក្រតីដែលខាងជំនាញបាទទៅនគរបាលរកឃើញបាទអញ្ចឹងគេថាចង់មិនចង់ទេគឺស្ថិតនៅក្នុង black list របស់នគរបាលដែលគាត់បានស្រង់បាទនៅតាមបណ្ដាភូមិឃុំសង្កាត់បាទទូទាំងប្រទេសសូមជម្រាបថាចំពោះការកាន់កាប់ឯកសារមិនប្រក្រតីនេះគឺថារាជរដ្ឋាភិបាលកម្ពុជាបានចេញនូវអនុក្រឹត្យស្ដីអំពីការលុបចោលបាទនិងដកហូតឯកសាររដ្ឋបាលកម្ពុជាមិនប្រក្រតីដែលជនបរទេសកំពុងកាន់កាប់មិនប្រក្រតីហើយក្រសួងមហាផ្ទៃនឹងក៏បានចាត់តាំងក្រុមការងារចុះអនុវត្តនឹងការដកហូតនិងទទួលពាក្យសូមប្រកាសទទួលស្គាល់ជាជនបរទេសអន្តោប្រវេសន៍នៅកម្ពុជាបាទសូមស្ដាប់នឹងការលើកឡើងរបស់អាយដាមសុកផលនីឱកាសនោះបាទចឹងក្រោយមានអនុក្រឹត្យនេះគឺថាក្រុមការងាររបស់ក្រសួងមហាផ្ទៃដែលមានអគ្គនាយកដ្ឋានអន្តោប្រវេសន៍យើងបានចុះជួយទៅតាមខេត្តទាំងអស់ដើម្បីធ្វើការដកហូតឯកសាររដ្ឋបាលកម្ពុជាមិនប្រក្រតីបាទឯកសាររដ្ឋបាលកម្ពុជាមិនប្រក្រតីខ្ញុំសូមបញ្ជាក់ជូនអ្នកសារព័ត៌មានយើងបានជ្រាបដែរថាជាឯកសារដែលគាត់កាត់កាប់បានដោយហៅថាវាឯកសារមិនត្រឹមត្រូវបាទមកថាឥឡូវជួនប្រទេសចូលសញ្ជាតិខ្មែរទៅមានរាជក្រឹត្យអញ្ចឹងណាអញ្ចឹងយើងដកហូតឯកសារនេះតាមខេត្តនេះវាគិត3ខែនេះគឺថាមានរយៈពេល3ខែនេះគឺរយៈពេលមាន9415គ្រួសារមនុស្សរួម33068នាក់បាទអញ្ចឹងបានជាង30000នាក់រួចហើយបងណាបានលើកឡើងហើយចំនួនគឺថាខាងអាជ្ញាធរសហការជាមួយនឹងនគរបាលបានរាប់ចំនួនហើយជនអន្តោប្រវេសន៍ដែលកំពុងតែកាន់កាប់ឯកសារ7ប្រភេទដែរដែលមានភាពមិនប្រក្រតីនោះគឺត្រូវនឹងលុបចោលបាទត្រូវនឹងលុបចោលហើយយើងស្រង់ស្ថិតិនឹងសារឡើងវិញបាទអរគុណបាទតកតងជាមួយនឹងការកាន់កាប់នៅលិខិតបុតលិខិតស្នាមមិនប្រក្រតីនេះដែរបាទលងីម្សិលមិញសម្តេចក្លាហោមសខេញឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបាទសម្តេចបានលើកឡើងថារហូតមកដល់ពេលនេះហើយនៅតែមន្ត្រីមូលដ្ឋានអាជ្ញាធរមូលដ្ឋាននឹងនៅតែផ្កើនចេញឯកសារមិនប្រក្រតីដល់ជនបរទេសប្រើប្រាស់កាន់កាប់ដែលខ្លួនឯងនឹងមិនមានសិទ្ធិចេញផងបាទគឺថាសម្តេចក្លាហោមសខេញបាទនៅថ្ងៃម្សិលមិញសម្តេចបានមានប្រសាសន៍បញ្ជាក់ថារហូតមកដល់ពេលនេះហើយមន្ត្រីមូលដ្ឋានបានផ្កើនចេញឯកសារមិនប្រក្រតីជូនរដ្ឋជនបរទេសប្រើប្រាស់ដែលខ្លួនឯងនឹងមិនមានសិទ្ធិចេញហើយឃើញថាមន្ត្រីដែលចេញនោះនឹងប្រឈមមុខនឹងច្បាប់ហើយក្រសួងមហាផ្ទៃមិនទទួលខុសត្រូវទេបាទសម្តេចកលាហុំក៏បានបញ្ជាក់ផងដែរថានៅក្នុងមួយឆ្នាំរហូតបាត់បង់ចំណូលជាង20លានដុល្លារសហរដ្ឋអាមេរិកគឺដោយសារតែពលករបរទេសមកធ្វើការនៅកម្ពុជាហើយគេចវេះមិនព្រមបង់ពន្ធអាករជូនរដ្ឋនិងមានការលាក់បាំងពីម្ចាស់សហគ្រាសនិងគ្រឹះស្ថានមួយចំនួនផងដែរបាទថ្លែងនៅការថ្លែងបែបនេះរបស់សម្តេចកាឡាហោមសុខេងបានធ្វើឡើងនៅក្នុងសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2017និងលើកទិសដៅសម្រាប់អនុវត្តបន្តនៅឆ្នាំ2018នេះសម្តេចកាឡាហោមសុខេងនៅបានលើកឡើងបន្តថានៅមានមន្ត្រីអាជ្ញាធរមូលដ្ឋានមួយចំនួនតូចដែលនៅចេញឯកសារមិនប្រក្រតីជូនបរទេសបើទុកបន្តទៀតអ្នកកាន់ឯកសារមិនប្រក្រតីកាន់តែច្រើនអាចនឹង
ហើយមានបញ្ហាអាចនឹងច្រើនហើយមានបញ្ហាមន្ត្រីខ្លះនៅតែផ្កើនទៀតគឺចេញឯកសារមិនប្រក្រតីនេះលម្អមដល់ពេលហើយបាទនេះគឺជាប្រសាសង្កត់ធ្ងន់របស់សម្ដេចកាឡាហោមសខេងបាទនាយឧត្តមសេនីយ៍សន្តិបណ្ឌិតសុកផលអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរវិវេក៏បានដឹងផងដែរថារយៈពេល3ខែចុងក្រោយនេះក្រុមការងារបានដកហូតបានចំនួន9415គ្រួសារដែលស្មើនឹងចំនួនមនុស្សជាង 33,000 អ្នកហើយត្រូវបានអាជ្ញាធររាជធានីភ្នំពេញដកហូតឯកសាររដ្ឋបាលដែលពួកគេបានកាន់កាប់ដោយខុសច្បាប់និងបានធ្វើការបដិសេធចោលឯកឧត្តមសុកផលបានបន្ថែមថានៅក្នុងប្រតិបត្តិការដកហូតឯកសារដែលកាន់កាប់មិនប្រក្រតីអាជ្ញាធរនិងសមត្ថកិច្ចបានជួបប្រទះនូវបញ្ហាមួយចំនួនផងដែរព្រោះថាសម័យខ្លួនដែលកាន់កាប់ឯកសារខុសច្បាប់នោះមិនបានសហការជាមួយនឹងអាជ្ញាធរពលគឺតែតែគេចវេះហើយមានអ្នកខ្លះនិយាយថាបាត់ឯកសារឬក៏លែងលះប្តីប្រពន្ធជាដើមបាទនេះគឺជាបញ្ហាមួយដែលមានការជួបប្រទះនៅពេលដែលសមត្ថកិច្ចយើងទៅធ្វើការបាទបាទអរគុណទស្សនិកជនវគ្គនេះសូមសម្រាប់មួយផ្លែសិនចូលមកវិញយើងខ្ញុំទាំងពីរនឹងជម្រាបជូននៅព័ត៌មានថ្មីៗបន្តទៀតបាទមកដល់ហើយសំណាញ់កសិកម្ម KAP សញ្ញា Apple យើងខ្ញុំយកចិត្តទុកដាក់ក្នុងការថែទាំចម្ការម្រេចរបស់លោកអ្នកសំណាញ់កសិកម្ម KAP សញ្ញា Apple ធន់នឹងកម្ដៅថ្ងៃការពារពន្លឺថ្ងៃខ្លាំងផ្ដល់មលុប 60% ការពារទឹកភ្លៀងនឹងខ្យល់តែធ្វើឲ្យប៉ះពាល់ដល់ដំណាំគ្រប់ប្រភេទមានអាយុកាលប្រើប្រាស់លើសពី3ឆ្នាំផុតធន់តម្លៃសមរម្យគ្រប់ដំណាំកសិកម្មសំណាញ់កសិកម្ម KAP សញ្ញា Apple ជាជម្រើសទី1របស់កសិករដ៏ឆ្លាតវៃហើយយ៉ាងនេះត្រូវតាបន្តិចមើលស៊ីម៉ងកៅតោះតែក្រពើពណ៌ក្រហមស្រួលប្រើស្អិតជាប់បានល្អស៊ីម៉ងកៅសញ្ញារូបក្រពើជាផលិតផលគុណភាពល្អតាមស្តង់ដារអាមេរិកពីក្រុមគ្រួសារក្រពើកក្រើរំជួយញោមញัวជាមួយវត្តមានកម្ពុជាតារាចម្រៀងតារាកំ pl ែងល្បីល្បីនៅក្នុងកម្មវិធីតន្ត្រីខារបាវ2018នាថ្ងៃអាទិត្យទី4មីនា2018ទស្សនិកជននៅបានរួមលេងហូកញ្ជ្រៀវជាមួយវត្តមានកម្ពុជាតារាចម្រៀងកញ្ញាហ្វេសោភាលោកម៉ៃហាជីកញ្ញាស្រីអូនកញ្ញាចេសដានិងក្រុមកំ pl ែង CBS ដែលនឹងធ្វើឲ្យតន្ត្រីខារ៉ាបាវកាន់តែកក់ក្ដៅរីករាយពេញស្ទីឌីយោ CNC ឬសៃកៅផ្សាយផ្ទាល់នៅថ្ងៃអាទិត្យចាប់ពីម៉ោង6ល្ងាចដល់ម៉ោង8:30